بسم الله الرحمن الرحيم الحمد لله رب العالمين والعاقبة للمتقين ولا عدوان إلا على الظالمين السلام عليكم ورحمة الله وبركاته الحمد لله تغني يوم جود الحديث تي مروي حاس بمبل نقرن كتاب رياض الصالحين نقرن باب بمن نوكو باب الأمر بالمحافظة على السنة وآدابها جاي جاي طاب تغي من طاب تتيت جاي جاي دال حديث تي مروي حاس بمبل عن أبي نجيح لعرباد بن سارية رضي الله عنه قال وعظنا رسول الله صلى الله عليه وسلم موعظة بليغة وجلت منها القلوب وذرفت منها العيون فقلنا يا رسول الله كأنها موعظة مودع فأوصنا قال أوصيكم بتقوى الله والسمع والطاعة وإن تأمر عليكم عبد حبشي وإنه من يعش منكم فسيرى اختلافا كثيرا فعليكم بسنتي وسنة الخلفاء الراشدين المهديين عضوا عليها بالنواجذ وإياكم ومحدثات الأمور فإن كل بدعة ضلالة رواه أبو داود والترمذي وقال الترمذي حديث حسن صحيح نقرأ حديث نيه حديث أبي نجيح العرباد بن ساريح رضي الله عنه قد بان جيتها وعظنا رسول الله صلى الله عليه وسلم موعظة بليغة صحابة من أنهم قد بان جيتها رسول الله قد بان دار دبول مين دار بو جيرن جير دبول مين موي دال مين أثني نن كلام سا كلام بطول نقرأ سكري ريكا مويب سيتيت بان حان تا نبي صلى الله عليه وسلم دار دبول مين نن نتغي موي بان تابي سمبايان فردو روي لو قد نغي មក រោគ ម៉ាមុំ ហើយ ក៏ ផ្ដោត ដំបូល មាន នឹង ទៅ នឹង នៅ ក្នុង សេចក្តី រៀបសារ ការ ផ្សេង បញ្ជាក់ ប្រាប់ អញ្ចឹង អញ្ចឹង នៅ ក្នុង ហាឌីស នេះ បញ្ជាក់ ប្រាប់ ថា នាប៊ី ផ្ដោត ដំបូល មាន មួយ ដែល មាន អត្ថន័យ នៅ ក្នុង ខ្សា នឹង ក្នុង ខ្សា ខ្លាំង មែនទែន វ៉ាជីលាត មិនហល គូលូប ដែល ធ្វើ ឲ្យ ចិត្ត មាន ការ ញាប់ ញ័រ វ៉ាដារ៉ាហ្វាត មិនហល អ៊ុយូន ហើយ ធ្វើ ឲ្យ ភ្នែក ធ្វើឲ្យមានការហូរទៅភ្នែកមានន័យថាសហាបតរីឌវ៉ានុឡោះអាឡៃហ៊ីមពេលណាលឺនប៊ីផ្ដោតដំបូលមានអញ្ចឹងនោះគឺចិត្តរបស់ពួកគាត់កោតខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាមានការភ័យនិងយំកោតខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាហ្វកុលណាយារ៉ាស៊ូលឡោះហើយដល់ពេលហ្នឹងក៏មានសហាបត គាត់បាន សួរ នប៊ី សល្លល្លោះ អាឡៃហ៊ីម ថាអញ្ចេះ គឺអន្នហា មូវ៉ាអ៊ីដាទូ មូវ៉ាឌិអ ហ្វអូស៊ីណា យា រ៉ាស៊ូលឡោះ ដំបូល មាន នេះ វា ហាក់ បី ដូច ជា ដំបូល មាន ដែល ចង់ ក្រៃ បង្អស់ អញ្ចឹង សូម លោក មេត្តា ផ្ដាំ ផ្ដែ ពួក យើង មក ឲ្យ ពួក យើង ធ្វើ អ្វី ខ្លះ នេះ សហាបត រីឌវ៉ានុឡោះ អាឡៃហ៊ីម ពួក គាត់ ទទួល បាន ដំបូល មាន ពី នប៊ី រួច ហើយ ហើយ ក៏ សំណូម ពរ ពី នប៊ី ឲ្យ ផ្ដល់ ដំបូល មាន ផ្សេង ទៀត ដល់ ពួក គាត់ ប្រាប់ផ្ដែផ្ដាំឲ្យពួកគាត់ធ្វើអ្វីទៀតមានន័យថាសហាបតគាត់ចង់បានប្រកាសល្អគាត់ចង់ថាប្រជែងគ្នាធ្វើអំពើល្អដែលនប៊ីសល្លោះស្លាមនឹងប្រាប់ពួកគាត់កលអូស៊ីគុំប៊ីតកវ៉ាឡោះនប៊ីគាត់មានប្រសាសន៍ថាអញ្ចេះខ្ញុំផ្ដាំពួកនេះឲ្យតកវ៉ាទៅញុពួកអល់ឡោះតំបូងបំផុតដែលនប៊ីផ្ដាំគឺផ្ដាំឲ្យកោតខ្លាចទៅញុពួកអល់ឡោះពីព្រោះអាការកោតខ្លាចទៅញុពួកអល់ឡោះសុបហានតាឡានេះ នាំឲ្យគាត់ជាឆ្ងាយពីនរកររបស់អល់ឡោះបានចូលឈុតគេណាអញ្ចឹងនប៊ីផ្ដាំតំបូងបំផុតគឺឲ្យគាត់ខ្លាចទៅចំពោះអល់ឡោះឲ្យធ្វើប្រការណាដែលអល់ឡោះតាឡាប្រើហើយត្រូវជៀសវាងរាល់ប្រការទាំងឡាយណាដែលទ្រង់ហាមគាត់គាត់ខ្លាចទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាឡាវ៉សម្អ៊ីបតអហើយឲ្យពួកគាត់ទាំងអស់គ្នាដែលជាសហាបតនឹងស្ដាប់តាមគោរពតាមមេដឹកនាំថ្នាក់ដឹកនាំ វ៉ាអិនតអមរ៉ាអាឡៃគុមអាប់ឌុនហាប៊ីស៊ីបើទោះបីជាខ្ញុំបំរើហាប៊ាសាជំនឿជាតិហាប៊ាសានោះខ្លាយជាអ្នកដឹកនាំពួកអ្នកក៏ដោយក៏ពួកអ្នកត្រូវតែគោរពត្រូវការអនុវត្តតាមឋានៈដឹកនាំដែរនេះនាវីសនបានប្រាប់ថាម៉េចបានប្រាប់ថាបើទោះបីជាឋានៈដឹកនាំនឹងកើតជាមនុស្សប្រភេទណាក៏ដោយណាពួកគាត់ខ្លាយជាមេដឹកនាំអញ្ចឹងត្រូវតែតាមមេដឹកនាំ ព្រោះអាប់ឌុនហាប៊ីស៊ីខ្ញុំបំរើដាច់ថ្លៃនៅក្នុងសម័យនប៊ីសល្លោះស្លាមគឺអត់មានខ្ញុំបំរើដាច់ថ្លៃខ្លាយជាមេដឹកនាំទេលើកលែងតែគេដោះលែងគាត់ឲ្យគាត់មានសិទ្ធិសេរីភាពឡើងវិញអាល់ហាំឌូលីឡាប៉ុន្តែប្រសិនណាបើគាត់ស្ថិតនៅក្នុងស្ថានភាពជាខ្ញុំបំរើដាច់ថ្លៃហ្នឹងគឺគាត់មិនមានសិទ្ធិនឹង
thưa mê đặc nóm đặc tí tí chẳng là biết cái thà phá sân là bà khi mà ra hà bà xa chưa thân đặc nóm là bà phụ nè trâu tất đạp ta vì phụ nữ anh cứ cả bậc tư bắt mình chưa rồi bà Allah subhanahu wa ta'ala Allah ta'ala pram al-Quran wa ati'u Allah wa ati'u Rasul wa ulil amri minkum hai cho bộ này tòa án tại Allah hai tòa án tại Rasul và ulil amri minkum hai tòa án tại chỗ của thân đặc nom đã prab dương ở dương đáp tám nhận nát để chỉ nhận đặc nom của bà dương quan tai về miền lệ khan bao vi đà rạp na dương đà rạp na thân đặc nom nâng cốt mình miền đặc nom từ rồi plau kho mình miền đặc nom từ rồi prakana để cho bà Islam ham khót ở ti prasanna bà quát đặc nom dương từ rồi prakana để cho bà Islam bằng quả pra tam Quran tam hadith Nabi dương trâu tất đáp tam quát tại bà quát đặc nom dương từ rồi prakap sen đặc nom dương từ thôi prakana để cho bà Islam ham khót để chỉ ông Perma siết cứ ở đáp tam quát ti bởi tôi bây giờ quát chỉ miền đặc nom dương từ rồi prakana nên cái đó ở tam ti نبي صلى الله عليه وسلم براب حديث مويب سيدة قطع لا طاعة لمخلوق في معصية الخالق من اتها من اي سلاب بانقواب تام مخلوق ناموي ديل قوات نن دق نوام ترو بقى معصية تجيبو الله سبحانه وتعالى نوته من اتها برسانة بقوات دق نوام ترو بقى حرام بقى معصية بقى دشباب السلام حام خط قوة تام تي نبي براب أطاة تتيت نحن حديث ني وإنه من يعيش منكم فسيرى اختلافا كثيرا نبي تا بطنا نونا كدوي لقوات من أجو وين روح نو من أجو وين فسيرى اختلافا كثيرا كنو ننبان كي نوكا كوين جباك نيشرال من تين بيساي بمبوت نحن رنغ عقيدة جم نو trong thời đại Nabi sallallahu alaihi wasallam mần tần lịch lãng cái hào tha chủng nưa khóc nó tí chăng cái miền bậc bị đà phân tại Nabi sam tụp ska chăng prasan na ba pua nia nô na mu nia trong chổng nam pua nia miền ở tuổi vêng ruh nư cứ kế nưng chua prateh nô phiep khoai jobok ni chran miền tên chăng Nabi cắt phđam ạ pê na đai nè ni tha chê nên nó thả cho rương này cho rương nó cho Nabi sắm cặp đám thả mấy phà đây cùng bí xuân là gì cho bộ này bà căn chọc nó sẵn nào bọc nhau vì bố ổmát bọn Nabi Muhammad này từ bánh trái từ bánh trái từ chất sạch bày cổng nếu không hạ đi xe mùi Nabi sắm miên bà sát thả và sát thấp tari của hà thì hữu ổmát ala thả thân và sạch bảy phần cọc kullu hà phì nàr illa wahida قيل من هي يا رسول الله قال من كان مثل ما انا عليه اليوم واصحابي نبي مين بصح ថា امات របស់ខ្ញុំនេះឬក៏ امات នេះនឹងត្រូវបែងចែកបែងខ្ញែកទៅជា73ក្រុមតែមួយក្រុមគត់ចូលជ្រើសរើសអល់ឡោះសុបហានតាឡាក្នុងអាទិផ្សេងប្រាប់ كلها في النار ទាំងអស់នោះចូលនរកទាំងអស់ الا واحده លើកលែងតែមួយក្រុមប៉ុណ្ណោះដែលមិនចូលនរកចូលជ្រើសរើសវិញដល់ពេលនឹងមានគេសួរណាប៊ីសលសាំតើក្រុមនោះជាក្រុមណាដែលចូលជ្រើសរបស់អល់ឡោះហ្នឹងណាប៊ីក៏ថាម៉េចមិនកានមីស្លូម៉ាអានាអាឡៃហ៊ីលយូមវ៉អសហាប៊ីនោះគឺអ្នកដែលដើរដូចជាខ្ញុំដើររាល់ថ្ងៃនេះអញ្ចឹងហើយនឹងសហាបាត់របស់ខ្ញុំមានន័យថាអ្នកដែលដើរតាមសុណះរបស់ណាប៊ីសលឡឡោះអាឡៃហ៊ីវ៉សឡាមណាប៊ីប្រាប់ឲ្យធ្វើយើងធ្វើណាប៊ីហាមយើងឈប់ណាប៊ីមិនបានធ្វើប្រការនឹងទេយើងកុំធ្វើណាយើងមិនធ្វើប្រការបិទាទេអញ្ចឹងមានន័យថាយើងដើរតាមសុណះរបស់ណាប៊ីសលឡឡោះសឡាមអ្នកដែលដើរតាមសុណះណាប៊ីនឹងហើយគឺជាក្រុមជោគជ័យណាប៊ីប្រាប់តទៅទៀតប្រសិនណាបើឃើញមានការខ្វែងច្បល់គ្នាច្រើនពាក់ព័ន្ធទៅនឹងរឿងអាកីដះរឿងអ្វីផ្សេងណាប៊ីប្រាប់ឲ្យតាមសុណះរបស់គាត់អានឹងទី1ទី2ណាប៊ីប្រាប់ឲ្យតាមសុណះខូលាហ្វៃរ៉ាស៊ីឌីនវ៉ាសុនណាទីលខូលាហ្វៃរ៉ាស៊ីឌីនអលម៉ាឌីយីនហើយចូលពួកអ្នកត្រូវប្រកាន់ខ្ជាប់ក្នុងសុណះខូលាហ្វៃរ៉ាស៊ីឌីនមាន4នាក់ទី1អាប៊ូបាកាទី2អ៊ុមាទី3អ៊ុស្មាននិងទី4អាលីរ៉ាឌីយ៉ាឡោះអានហុំអ៊ិចម៉ាអ៊ីនឲ្យយើងតាមសុណះរបស់ពួកគាត់ទាំងអស់ពិសេសបំផុតគឺអាប៊ូបាកានិងអ៊ុមាររ៉ាឌីយ៉ាឡោះអានហុំ
نبي برام حديب سين قطع مج قطع اقتدوا بالذين من بعدي أبي بكر وعمر شو بو نع تام نع تنق بي نع ننجا من طاب بك نعم سلاب تو نو كو أبو بكر نع عمر رضي الله عنهما أجن تام بو قوة تنق بي رضي الله عنهما អញ្ចឹងខ្ញុំក្នុងកន្លែងនេះប្រាប់ថាឲ្យយើងតាមសុន្នាខូលាហ្វាអ៊ីរ៉ាស៊ីឌីនទាំងអស់ពីព្រោះពួកគាត់ទាំងអស់គ្នាគឺតាមអល់កូរ៉ានិងតាមសុន្នាហ្នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំនោះហើយដោយសារតែណាប៊ីផ្ដាំយើងឲ្យយើងតាមសុន្នាខូលាហ្វាអ៊ីរ៉ាស៊ីឌីនអ៊ូឌូអាឡៃហាប៊ីនណាបាជីតចូលពួកអ្នកខំនឹង មិនធ្វើជាមកចប់ចុះមានន័យថាត្រូវប្រកាន់ខ្ជាប់នឹងសុន្នាហ៍របស់ខូលាហ្វាអ៊ីរ៉ាស៊ីឌីននៅពេលណាដែលមានរឿងខ្វែងយោបល់គ្នាកើតឡើងអញ្ចឹងពេលណាដែលមានបញ្ហានឹងកើតឡើងត្រូវវិលទៅរកសុន្នាហ៍ណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាំវិលទៅរកកូរ៉ានរឿងហ្នឹងបញ្ហាហ្នឹងមាននៅក្នុងអល់កូរ៉ានអត់មាននៅក្នុងហាឌីសណាប៊ីអត់បើមានយើងតាមយើងធ្វើតាមនឹងទៅយើងតាមទៅតែបើមិនមានទេយើងអត់តាមទេណា
تركت فيكم أمرين لن تدلوا ما تمسكتم بهما كتاب الله وسنتي كنيوم بنصال توك آي بوء نيأ بي يان دارب نا بوء نيأ برقان كشوب نن بي يان نن بوء نيأ نن من ون وين جدائي كان نو كو تيموي قرآن نن تي بي سنة ربا كنيوم ني نبي سلام قد براب يان لك نه أجان بينا مين بانيا ها بوي موي كات لان يان ول تروك آل قرآن يان ول تروك سنة ربا نبي صلى الله عليه وسلم وإياكم ومحدثات الأمور ني نبي قد حام ថាពួកអ្នកត្រូវប្រយ័ត្ននឹងជៀសវាងឲ្យឆ្ងាយពីប្រការដែលបង្កើតឡើងថ្មីក្នុងច្បាប់អ៊ីស្លាមប្រការណាក៏ដោយដែលមិនមាននៅក្នុងច្បាប់អ៊ីស្លាមទេមិនមាននៅក្នុងអល់កូរ៉ានមិនមាននៅក្នុងហាឌីសណាប៊ីទេចូលប្រងប្រយ័ត្ននឹងជៀសវាងឲ្យឆ្ងាយប្រការហ្នឹងបើទោះបីជាប្រការហ្នឹងកើតឡើងរាប់រយឆ្នាំក៏ដោយណាប្រមួយរយឆ្នាំប្រាំពីរយឆ្នាំប៉ុនឆ្នាំជាងក៏ដោយ វិមានពីរហ្នឹងឲ្យយើងមើលក្នុងពីរហ្នឹងទៅប្រសិនណាបើមានមួយមានក្នុងមួយក្នុងចំណោមពីរហ្នឹងអានឹងយើងធ្វើទៅអត់អីទេតែបើមិនមានទេគឺជាប្រការដែលច្បាប់អ៊ីស្លាមហាមឃាត់នោះហើយហ្វាអិនណាគុលបិដអាទិនដុលឡាឡាប៉ិតណាស់រាល់ប្រការបិដអាទាំងអស់គឺ វងវែងទាំងអស់ឲ្យតែប្រការដែលបង្កើតឡើងថ្មីក្នុងច្បាប់អ៊ីស្លាមគឺជាប្រការវងវែងទាំងអស់អត់មានបិដអាហាសនាទេណាអត់មានទេអញ្ចឹងយើងត្រូវប្រកាន់ខ្ជាប់នឹងសុណនះរបស់នប៊ីហើយជៀសវាងប្រការណាដែលនប៊ីគាត់ហាមឃាត់ប្រការណាដែលនប៊ីប្រមានយើងហាមឃាត់យើងមិនឲ្យយើងទៅធ្វើដូចជាប្រការបិដអាចដើមយើងត្រូវជៀសវាងប្រការហ្នឹងពីព្រោះយើងធ្វើដើម្បីចង់បានប៉ះឡើពីអល់ឡោះយើងចង់បានប៉ះឡើ អញ្ចឹងនៅពេលណាដែលយើងធ្វើខុសពីសុណនះនប៊ីតើអ្នកណាអាចប៉ះឡើទេដោយសារយើងធ្វើខុសពីសុណនះនប៊ីប្រសិនបើយើងធ្វើតាមសុណនះនប៊ីប្រសិនបើយើងធ្វើតាមសុណនះនប៊ីអានឹងគឺអល់ឡោះស៊ុបហានតាឡាឲ្យប៉ះឡើយើងយើងតាមអល់ឡោះតាមសុណនះនប៊ីអិខ្លាសទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាឲ្យយើងប្រកាន់ខ្ជាប់នឹងសុណនះ របស់នប៊ីហើយនឹងសុណនះខូលាហ្វៃរ៉ាស៊ីឌីនហើយឲ្យយើងជៀសវាងប្រការណាដែលប្រកាសឡើងថ្មីក្នុងច្បាប់អ៊ីស្លាមប្រការបិដអាបើទោះបីជាគេធ្វើរាប់រយឆ្នាំមកក៏ដោយឧទាហរណ៍ទៅចុះឬក៏ប្រការបិដអានឹងគេនាំគ្នាធ្វើរាប់រយលានអ្នកឬក៏ច្រើនប្រទេសនាំគ្នាធ្វើប្រការនឹងឧទាហរណ៍នេះណាវាជាប្រការបិដអាបោះបង់វាចោលទៅ វាជាប្រការដែលនប៊ីសុលសាមហាមឃាត់បើទោះបីជាមនុស្សទាំងអស់ទាំងឌុនយ៉ាទៅក៏ដោយជាប្រការដែលនប៊ីហាមឃាត់អញ្ចឹងប្រការណាក៏ដោយដែលនប៊ីហាមឃាត់យើងត្រូវជៀសវាងណាត្រូវជៀសវាងឲ្យឆ្ងាយអហាដាវ៉ាសលឡោះអាឡានប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហាប៊ីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាទូ